បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គមYouTube ទាំងអស់គ្នាបាទសមាភិដែរឈ្មោះមីអត្តបតព្រមានថ្មីមិត្តហើយសម្រាប់ជាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនិងមានចំណងជើងថ្ងៃចន្ទដើមទ្របត្រូវនៅថ្ងៃសិលឆ្នាំទាំង 9 មានលៀបធំបាទណាបាទមុននឹងបងប្អូនចូលទៅតាមដានព័ត៌មានថ្មីថ្មីជ្រៀងរាល់ថ្ងៃយោងតាមការទស្សន៍ទាយរបស់កម្ពុជាគ្រូហុងស៊ុយចិនសៃបានបង្ហាញថានៅថ្ងៃច័ន្ទទី 26 ខែតុលាត្រូវនឹងថ្ងៃឧបោសថសិលបាទដាក់ឆ្នាំទ្របទាំង 9ដួងរាសីឡើងខ្ពស់ត្រដែតទេវតាតាមថែរក្សាតាមជួយប្រោះព្រំមានលៀបមានជ័យមានសិរីសួស្តីមានសុភមង្គលល្អប្រពៃ ជាថ្ងៃឡើងសាកសម្រាប់បានជោគជ័យនិងសម្រាប់បាទរាល់ក្តីបំណងគ្រប់យ៉ាងបាទមកឆ្នាំទ្របទាំង 9មុំម៉ែមសាញ់ជូតវោកចថោះកុលរោមសាញ់ឆ្លូវរកែបាទខមមិនបាទ 365ឋានៈបនស័កបាទឧត្តមគង្គពោះលើជីវិតមានពលិរស្មីដូចបច្ចរណៃរនៅដល់មានសុភមង្គលវិបលសុខគ្រប់ប្រការសូមលោកអ្នកសៀបួងសួងឥឡូវនេះដើម្បីទទួលបាននៅលៀបធំសំណាងអស់ចាចង់ចូលក្នុងជីវិតសំតាមសេចក្តីប្រាថ្នាសូមមកសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកឲ្យលោកអ្នកបាទបាទសំទោសបាទ ឲ្យលោកអ្នកបាទភពប្រសពតែលៀបសំណាងទ្របធនយសៈពោពេញទៅដោយសុភមង្គលសិរីសួស្តីតរៀងទៅឆ្នាំហេងទាំង 9 គ្រូហុងស៊ុយបានអះអាងថានៅក្នុងថ្ងៃទី 26ជាថ្ងៃពិសេសបាទថ្ងៃណាណាបាទទាំងអស់ក្នុងលោកជាថ្ងៃឡើងបុណ្យស័កឡើងលៀបធំសំណាងជោគជតារិស័យឡើងកពស់ត្រដែតជាវេលាដ៏មាន មនោរមមានសុភមង្គលធំធេងនឹងជាថ្ងៃនាំមកនៅមហាសំណាងបាទដល់មហាសានលុយចូលហោដូចធ្លាក់ពីលើកំពូលភ្នំស្រោចស្រពបាទឆ្នាំហេងទាំង 10បាទរនៅលើគំនរទ្រព្យសម្បត្តិប្រកបដោយសិរីសួស្តីគ្រប់ប្រការជើងលេខបានបញ្ជាក់ថាបាទលោកអ្នកមានបាទភ័ព្វមិនល្អពីមុខមកបាទសន្តោពីមុនមក គ្រាន់តែចូលដល់ថ្ងៃនេះភ្លាមលោកអ្នកមានរិទ្ធមានអំណាចខ្លាំងក្លាបាទកំចាត់ទុកកង្វល់ជំរះបាទគ្រោះការចង្រៃទាំងឡាយចេញពីជីវិតឲ្យបាទអន្តរាយបាទទៅហងបាទហើយបាននាំមកជំនួសវិញតែសំណាងល្អលុយធំហូរចូលជុំទឹះមានរឿងល្អល្អចូលមកដំណើរគ្នាក្នុងវេលានេះផងដែរបាទ បាទគ្រូហុងស៊ុយបានអះអាងទៀតថាអ្នកកើតឆ្នាំហេងទាំង 9នៅក្នុងថ្ងៃច័ន្ទនេះអ្នកលោកអ្នកនឹងផុតទុក្ខអស់ភ័យជួបតែលាភសំណាងកាក់កបនឹងមុខរបរខ្លាំងលុយធំហូរចូលហោហៀលើសេរីបាទអង្គុយលើគំនរទ្រព្យសម្បត្តិមហាសាលប្រកបដោយសេរីសួស្តីវិបលសុខគ្រប់ប្រការដែលអាចបាទចាត់ថាជាឆ្នាំមហារិស័យមហាមង្គលបាទ បវរមហាប្រសាចាប់ពីពេលនេះតទៅបាទនៅក្នុងថ្ងៃនេះលោកអ្នកមានលៀបធំចូលមកទួនទួនធ្វើឲ្យបាទជួបការនឿយហត់នឹងការប្រមូលទុកដាក់ទ្រព្យសម្បត្តិមាសប្រាក់ជាងបាទពេលណាណាទាំងអស់លើពីនេះលោកអ្នកនឹងទទួលបានទ្រព្យរបស់បាទរស់គឺមានមនុស្សល្អល្អជាច្រើនចូលមកជួយជ្រោមជ្រែងក្នុងកិច្ចការរហូតសម្រេចបានប្រយោជន៍ធំធេង បាទអស្ចារ្យជាងនេះទៅទៀតនោះបាទកំឡោះក្រមុំមេម៉ាយពោះម៉ាយអ្នកណាមិនទាន់មានគូបាទភ្ជាប់និស័យទ្របរស់នោះក៏ត្រូវបានចូលមកដល់នៅក្នុងថ្ងៃនេះហើយនឹងនាំលៀបសំណាងមកជាមួយផងដែរសូមលោកអ្នកដែលកើតឆ្នាំហេងទាំង 9 ជួយសែបួងសួមសូមហេងហេងសូមលៀបសំណាងឥឡូវនេះអ្វីៗនឹងបានសម្រេចដូចក្តីប្រាថ្នាបាត បានចឹងសមាជិកប្រមិត្តតតងតនឹងជោគជតារិស័យទាំង 9នេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់សូមអរគុណនិងសូមគោរព